សួស្តីប្រិយមិត្តក្នុងបណ្ដាញ YouTube ទាំងអស់ឥឡូវជួបជាមួយនឹង Channel របស់ខ្ញុំតទៅទៀតថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅរៀននៅក្នុងអ៊ីសាហើយទាក់ទងទៅនឹងការចុះបន្ទើបហើយចុះបន្ទើបគឺក៏ខាងនេះ Inter នៅក្នុងអ៊ីសាគឺការចុះបន្ទើបរបស់ដូចគ្នានៅក្នុង Word ទេគឺបើតើយើងគូត្រានក្នុង Word ឬយើងចុះបន្ទើបគឺវានៅក្នុងក្រុមតែមួយហ្នឹងក្នុង Table តែមួយហ្នឹងប៉ុន្តែបើតើយើងចុះបន្ទើបក្នុងអ៊ីសាគឺ Inter ក្នុង Excelគឺមានរំលោភមកថែបងមួយទៀតរំលោភមកក្រុមមួយទៀតណាអញ្ចឹងបើសិនអ្នកទាំងអស់គ្នាពេញចិត្តនឹងវីដេអូរបស់ខ្ញុំអ្នកទាំងអស់គ្នាគ្លិកជួយចុច Subscribe ដាក់រូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel របស់ខ្ញុំសូមអរឥឡូវមកថាពេលយូរយើងទៅមើលទាំងអស់គ្នាឥឡូវយើងបើក Excel ទាំងអស់គ្នាទៅបើ Excel ឥឡូវថតថាខ្ញុំវាយនៅក្នុងក្រុមនេះមួយណាខ្ញុំដាក់ថាវាយថារាជាណាចក្រកម្ពុជាជាចាក់ទៅកកម្មជាតែពេលកន្លែងនេះខ្ញុំចង់បើថាខ្ញុំចង់ទៅទៀតមកវានឹងលុបមកកន្លែងមួយទៀតណានេះនៅកន្លែងនេះយើងមើលនៅកន្លែង F4 នេះបើថាកន្លែងនេះវា F3 ប៉ុន្តែពេលយើង enter គឺវាលុបមក F4 ប៉ុន្តែនៅកន្លែងនេះខ្ញុំអត់ចង់ឲ្យវាលូតមកកន្លែងអា F4F4 ទេខ្ញុំនៅនៅលើកន្លែង F4 ដែរណាអញ្ចឹងយើងចុចវានៅលើនឹងមកហើយខ្ញុំដើម្បីចូលដល់បន្ទាប់គឺយើងត្រូវតែចំណាំវាគឺយើងចុចអល់ចុចអល់មកគឺយើងបូកជាមួយនឹង Enter អូខេអល់បូកជាមួយ Enter ហើយយើងអាចសេមកយកតែខ្ញុំដាក់ជាតិសាសនាបាទវានៅក្នុងកលានដដែលអត់មានទៅខាងនេះគឺ S3 ដដែលជាសាសនាព្រះបាទអូខេតែខាងកលែងនេះវានៅដដែលនេះវានៅ S3 ដដែលតែបើយើងនេះវានៅក្នុង S3 ដដែលតែបានខ្ញុំចង់មកតែនេះខ្ញុំទឹកអល់ Enter មកខ្ញុំនៅកលែងដដែលនេះខ្ញុំដាក់កលែងនេះខ្ញុំអាចជួយ userខ្ញុំដាក់សញ្ញានឹងហើយខ្ញុំដាក់ផ្កាយដាក់ផ្កាយ3 insert 1 2ដាក់រូបសិភើ insert 1 អូខេខ្ញុំ insert វាមក log អូខេវាចេញយ៉ាងនេះមានន័យថាវានៅក្នុង column F3 ដដែលឥឡូវខ្ញុំបើចេញវាចេញយ៉ាងនេះអញ្ចឹងបើតាយើងខ្ញុំសរេញយ៉ាងមកវាលូតអញ្ចឹងមានន័យថាវានៅក្នុងក្លោន F3 ដែរឥឡូវយើងចង់វានៅកណ្ដាលយើងចូលកន្លែង Home មកគឺយើងអាចសរេញនៅកន្លែងនេះនេះដាក់វាកន្លែងនេះមកមកហើយអាចដាក់ Phone វាបានណាចាប់ Phone ណាមួយដាក់មកតែវាបានយ៉ាងហាកន្លែងនេះដល់សតទៅវិជ្ជាសញ្ញានឹងដល់សតទៅពលវាគឺមានយ៉ាងទេគឺពលវាដូចជាលេខកានេះប៉ុន្តែកន្លែងនេះគឺយើងទៅវាគឺយើងចុចកន្លែង insert មកយើងចុចកន្លែងចាំមានន័យថាយើងអាចនឹងបើតែបើថាយើងនៅកន្លែងគាត់ថាពាក្យធម្មតាយើងវាយថាកន្លែងនេះខ្ញុំវាយថាវាយក៏វាយទៅមកកន្លែងនេះមានន័យថាវានៅក្នុងពេលខ្ញុំវាយអញ្ចឹងគឺពេលសិនជា enter គឺវាលូតមកទៅមួយទៀតបាទមានន័យថាខុសគ្នាឡប់នៅក្នុងប្រឡងដូចគ្នាទេគឺមានន័យថាវានៅដាច់ពីគ្នាខ្ញុំទាយមកបាទតែមានន័យថានេះវានៅក្នុងប្រឡងf d d d4 អានេះក៏នៅក្នុង d5 ដែរវាខុសគ្នាណាអញ្ចឹងមានតែពាក្យ enter គឺវាខុសគ្នាពី
តែការចូលដល់ប្រទេសក្នុង Israel គឺអត់ដូចប្រទេសក្នុង World ទេគឺយើងគាត់គ្នាប៉ុន្តែមកនៅក្នុងកលែងនេះreptic ហ្នឹងគឺមានន័យថាយើងប្រូវ reptic ថានៅកលែងនេះខ្ញុំដាក់ reptic ហ្នឹងមកវាមានន័យថានៅក្នុងកលោនីមួយជាមួយជាដដែលតែអានេះគឺវាអត់ដូចដូចគ្នានឹងចរិតបន្ទើបទេណាចរិតបន្ទើបគឺខុសគ្នាឧទាហរណ៍ខ្ញុំសេសេមកខ្ញុំសេមួយតែកន្លែងនេះខ្ញុំចង់ចុះបន្ទើបខ្ញុំបន្ទើបគឺយើងហៅ enter មកដូច្នេះខ្ញុំដាក់ត្រេ1ទី way វាមកហៅ enter ទៀតមកខ្ញុំចុចត្រេ1ដកហេតុតិចហើយវានៅក្នុងកលែងហ្នឹងដែរអលអ៊ីនធើទៀតមកចុចត្រេមួយទៀតហ្នឹងមានន័យទេគឺមានន័យថាវានៅក្នុងកលុនដដែលទេអត់មានតាទេណាអូខេកលុនលេខ8នេះអាអាចលេខ8ហ្នឹងគឺនៅដដែលអូខេហើយអានេះវាខុសគ្នាតែចាំមានន័យថាប្រសើរយើង infer វាវាលូនមកទៅមកកលាមួយទៀតវាខុសគ្នាពីក្នុង word ថា word ខ្ញុំធ្វើមើលថា word បើតើយើងថាយើងមាន table នឹងហ្នឹងខ្ញុំវាយថាវាយស្អីក៏វាយយងបើតើយើង enter គឺវានៅចោះដល់ទៅនៅក្នុង table មួយទេទៅណាទេអត់មានដូច word ទេ word វាចោះដល់ទៅមកវា load មកបង្ហាញយើងហ្នឹងតែចាំអរគុណច្រើនសម្រាប់ការទស្សនាបើសិនជាអ្នកនរគ្នាអត់យល់ទេអ្នកនរគ្នាខមមិននឹងក្រោដើម្បីយើងរួមវិធីដោះស្រាយហើយផ្លេចបើតើអ្នកវិចិត្រវីដេអូរបស់ខ្ញុំផ្លេចជួយចុច Subscribe អរគុណច្រើនសម្រាប់ការទស្សនាយើងជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលា